អាស័យមួយនេះគឺដុះនៅលើតំបោកហើយនៅលើដើមឈើហ្នឹងហើយទាំងតំបោកទាំងដើមឈើហើយវាកោងហើយថ្នាំងវាញឹកពីណាមកហើយចាប់ដើមកោងដូចឈើច្រត់ចឹងហ្នឹងហើយនេះដូចឈើច្រត់ចឹងអាចដាក់តាំងនៅសងខាងបានហើយចំណែកមួយនេះវាដុះមកថ្នាំងវាគឺស្របសងខាងនេះគឺស្របសងខាងនេះម្ដងនេះចំណុចពិសេសមួយទៀតណាឲ្យវាវែងធម្មតាមកខាងក្រោមទៅណាពេលដែលយើងនេះវារៀងកង្កែបអញ្ចឹងរៀងកង្កែបអញ្ចឹងតិចណាតែមកដល់ខាងក្រោមត្រង់ល្អហ្នឹងហើយនេះគឺអាស័យមួយនេះគឺដុះនៅលើតំបោកហើយនៅលើដើមឈើហ្នឹងហើយទាំងតំបោកទាំងដើមឈើហើយវាកោងហើយថ្នាំងវាញឹកពីណាមកហើយចាប់ដើមកោងដូចឈើច្រត់ចឹងហ្នឹងហើយនេះដូចឈើច្រត់ចឹងអាចដាក់តាំងនៅសងខាងបានហើយចំណែកមួយនេះវាដោះមកថ្នាំងវាគឺស្របសងខាងនេះគឺស្របសងខាងនេះម្ដងនេះចំណុចពិសេសមួយទៀតណាឲ្យវាវែងធម្មតាមកខាងក្រោមទៅណាពេលដែលយើងនេះវារៀងកង្កែបអញ្ចឹងរៀងកង្កែបអញ្ចឹងតិចណាតែមកដល់ខាងក្រោមត្រង់ល្អ